តារាចិន9រូបនេះស្ទើរតែបាត់បង់ប្រជាប្រិយភាពដោយសារប្រាក់ជំនួយរយៈពេលកន្លងទៅពិភពសិល្បៈចិនគឺមានរឿងអាស្រូវច្របូកច្របល់ច្រើនពាក់ព័ន្ធទៅនឹងបញ្ហាលុយកាក់ការចូលរួមក្នុងសកម្មភាពមនុស្សធម៌ជួយជនទន់ខ្សោយជារឿងល្អបំផុតប៉ុន្តែតារាល្បីរបស់ចិនមួយចំនួនដូចជាសាំងស៊ីយីបាប៊ីស៊ូជីគីចាន់សូវៃបែរជាជាប់ឈ្មោះមានបញ្ហានឹងរឿងនេះទៅវិញមួយតារាសម្ដែងចេងមីកាលពីឆ្នាំ2015នាងបានប្រកាសឧបត្ថម្ភម៉ាស៊ីនអង្គុលីលេចំនួន50និងសម្ភារៈប្រើប្រាស់មួយចំនួនដល់ជនពិការប៉ុន្តែកន្លងទៅរយៈពេល2ឆ្នាំទៅហើយនាងនៅតែមិនទាន់បានធ្វើនៅអ្វីដែលបានសន្យាជាហេតុដែលធ្វើឲ្យមានការរិះគន់ពីតារាសម្ដែងសាំងស៊ីជីតារាសម្ដែងស្រីរូបនេះក៏ធ្លាប់បានប្រកាសក្តែងក្តែងថានឹងជួយឧបត្ថម្ភជាប្រាក់1លានយន់ប្រហែលជា159,000 ដុល្លារដើម្បីជួយដល់ជនរងគ្រោះដែលជួបរឿងលំបាកក្នុងជីវិតប៉ុន្តែដល់ពេលវេលាស៊ីយីបញ្ចេញប្រាក់ត្រឹមតែ84,000យន់ប៉ុណ្ណោះប្រហែល13,000 ដុល្លារទី3តារាសម្ដែងបាប៊ីស៊ូក្នុងពិធីអាពាហ៍ពិពាហ៍របស់នាងនិងស្វាមីអ្នកទាំងពីរបានសន្យាថានឹងបរិច្ចាគថវិកាដែលបានពីមង្គលការទៅជូនជនរងគ្រោះដែលរងគ្រោះពីហេតុការណ៍រញ្ជួយដីនៅខេត្តជូណាននិងប្រទេសជប៉ុនប៉ុន្តែកន្លងផុតទៅអស់រយៈពេលជាយូរដូចជាគ្មានដំណឹងណាមួយពីប្រាក់ឧបត្ថម្ភនេះសោះជាហេតុធ្វើឲ្យគ្រប់គ្នាខកចិត្តជាខ្លាំងទី4តារាសម្ដែងចិត្តលីចិត្តលីឬក៏លីលិនជាបានស្ម័គ្រចិត្តផ្ដល់ជំនួយឧបត្ថម្ភជួយប្រជាជនដែលរងគ្រោះក្នុងគ្រោះរញ្ជួយដីក្នុងខេត្តស៊ីឆានចំនួន60,000,000 ដុល្លារប៉ុន្តែជារឿងភ្ញាក់ផ្អើលលោកបានជួយផ្ដល់ជំនួយត្រឹមតែ6,000,000 ដុល្លារប៉ុណ្ណោះប្រការនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើននិងភ្នារីគុណចំចំថាតារាប្រុសរូបនេះបានក្រសោបយកលុយដែលនៅសល់54,000,000ទៀតទុកជាសម្បត្តិតខ្លួនទី5តារាសម្ដែង Jackie Chan បុរសកំពូលល្បីក្នុងពិភពក្បាច់គុនរូបនេះក៏សម្បូររឿងឈឺក្បាលតាក់ទងនឹងបញ្ហាលុយកាក់ដែរនាពេលកន្លងមកទួយចាស់លោកបានប្រកាសថានឹងបរិច្ចាគថវិកាចំនួនដែលបានមកពីភាពយន្តខ្នាតធំមានចំណងជើងថា Little Big Soldier ទៅជួយវិទ្យាល័យមួយកន្លែងនៅក្នុងស្រុក Baichun ខេត្តស៊ីឆាន់ក្រោយពីតំបន់នោះរងការបំផ្លាញដោយការរញ្ជួយដីប៉ុន្តែអ្វីដែលឈិនឡុងបានសន្យាមិនទាន់លេចជារូបរាងនៅឡើយ6តារាសម្ដែងលីយ៉ាងពេងនៅឆ្នាំ2014មានអ្នកលេងជាបណ្ដាញអ៊ីនធឺណិតមួយក្រុមបាននាំគ្នារិះគន់លើតារាសម្ដែងប្រុសរូបនេះលើលុយមួយចំនួនប្រមាណ55,000,000 យន់ពីអង្គការសប្បុរសធម៌រឿងហេតុនេះបានធ្វើឲ្យលោករំជួលចិត្តខ្លាំងដោយបដិសេធជាផ្លូវការភ្លាមភ្លាមបន្ទាប់មកលោកបានសម្រេចចិត្តបិទធ្វើការសប្បុរសធម៌នោះតែម្ដងទី7តារាសម្ដែងសឺវៃចំពោះមហន្តរាយរញ្ជួយដីក្នុងខេត្តស៊ីឈាន់ដដាលតារាសម្ដែងស៊ូវៃក៏ជាតារាសម្ដែងម្នាក់ដែលបានប្រកាសផ្ដល់ជំនួយ100,000 យន់ប្រហែលជា16,000 ដុល្លារទៅកាកបាទក្រហមប៉ុន្តែក្រោយមកស្រាប់តែមានដំណឹងថាតួអង្គស្រីត្រជាកម្មរូបនេះបរិច្ចាគតែ20,000 យន់ប្រហែល3,200 ដុល្លារប៉ុណ្ណោះទាក់ទងនឹងបញ្ហានេះអ្នកបានច្រានចោលថាមិនមែនជាការពិតទេប៉ុន្តែសម្រាប់មហាជននៅតែចោតប្រកាន់នាងដដាល8តារាសម្ដែងលីយូជុនមូលនិធិសប្បុរសធម៌ដែលបង្កើតឡើងដោយលីយូជុនត្រូវបានគេសង្ស័យជាមួយនឹងពាក្យចចាមរាមនិងលុយផ្ដល់ជំនួយ1,200,000 យន់ដោយលុយមូលនិធិទាំងនោះដូចជាមិនឃើញបានផ្ដល់ជំនួយទៅកន្លែងណានោះទេទោះបីជាយ៉ាងណាក៏ដោយលីយូជុនបានបដិសេធភ្លាមៗរកការចោទប្រកាន់ដែលគ្មានហេតុផលទី10តារាសម្ដែងស៊ូសានដែលរងការរិះគន់ដោយសារនាងបរិច្ចាគប្រាក់តិចតួចពេកដល់អ្នករងគ្រោះនៅក្នុងការរញ្ជួយដីនៅខេត្តស៊ីឆាន់ដែលធ្វើឲ្យអ្នកនិយមលេងបណ្ដាញអ៊ីនធឺណិតនាំគ្នានិយាយពីបញ្ហាលុយកាក់ទាំងនេះដែលខ្លួនជាតារាល្បីមួយរូបដែរប៉ុន្តែព័ត៌មាននេះស៊ូឆាន់បានបកស្រាយថាសប្បុរសធម៌គឺធ្វើចេញពីចិត្ត